net look prahatray trai net ting vay stir slap stir ru khana khang jay praman. ពីខេត្តស្វាយរៀងមានការផ្ញើផ្អើនៅក្នុងផ្សារវាយុនខណៈស្ត្រីចំណាស់ម្នាក់នាំកូនប្រុសស្រីបីនាក់មកជេបញ្ចោនិងព្រួតគ្នាវាយទៅលើស្ត្រីអ្នកលក់ប្រហិតត្រីម្នាក់សំណាងល្អមានក្រុមអាជីវករជួយចាប់តាន់កុំអីទ្រោមខ្លួនការពីវេលាម៉ោង 11ព្រឹកថ្ងៃទី7ធ្នូឆ្នាំ 2014 ស្ថិតនៅចំណុចតូបលេខ 8 ទៅកំងឲ្យកោត្រីឆ្លាតធ្វើប្រហិតចំនួន3គីឡូក្រាមស្មើនឹងទឹកប្រាក់ចំនួន 11.5 ក៏បានសួរថាមិញឲ្យខ្ញុំកោត្រីឆ្លាតធ្វើប្រហិត3គីឡូមិនក៏មកយកស្ត្រីចំណាស់រូបនោះនិយាយថាអូយមិញភ្លេចហើយក៏ដើរទៅមុខទៀតពេលនោះស្ត្រីរងគ្រោះក៏ស្ដីឲ្យថាមិញឯងចំណាស់នឹងហើយមកកំងគេចោលហើយនិយាយត្រឹមថាភ្លេចអញ្ចឹងចាស់ហើយកុំធ្វើគំនិតអញ្ចឹងឲ្យគេខាត់បងអស់ហើយស្រាប់តែស្ត្រីចំណាស់នោះ
ចំណេះដឹងថ្មីៗសម្រាប់សុខភាពមានចេញផ្សាយជូនលោកអ្នករៀងរាល់ថ្ងៃច័ន្ទនៅលើទំព័រកាសែតកោះសន្តិភាព